និងកំឡោះសាច់ដុំជាអ្នកចាប់ដើមមុនគេនៅក្នុងវគ្គនេះក្រុមស្រស់គឺស្រីនិចហើយកំឡោះសាច់ដុំគឺ Kevin នេះគឺជាបិសាចជញ្ជក់ឈាមអូចេញមកឆៅជញ្ជក់ណាខ្មោចឆៅខ្មោចចេញមករងវងអាយូអូយអូមកជញ្ជក់ឈាមបងមកមកមកអាខ្ញុំចង់ជញ្ជក់ឈាមមកវិញមកជញ្ជក់ឈាមបងបងសម្បូរឈាមហ่ะចាទៅជញ្ជក់ឈាមក្នុងសាលចាអូអូយីមានមកជញ្ជក់ដៃសខ្ចីទៀតច្រើនមិនបិសាចទៀតអេបិសាចជញ្ជក់ដៃទៀតណាហ្នឹងហើយអូខេឥឡូវសូមស្វាគមន៍នៅទាំងដៃជូនដល់បេក្ខជនគូទី1ក្រុមទី31ជើងវិជាបៃសាចចិញ្ចក់ឆានយើងមានបេសកកម្មដ៏ធំមួយគឺចូលលេងក្នុងកម្មវិធីហ៊ីឡូខារ៉ាអូខេរដូវកាលទី5មិនថាមនុស្សមិនថាពិធីករប្រុសមិនថាពិធីករស្រីយើងជើងជក់ឲ្យអស់មានតែម្នាក់យើងត្រូវតែបដិញ្ញាថាយកឈ្នះនៅក្នុងកម្មវិធី Killer Karaoke រដូវកាលទី5នេះដើម្បីយកប្រាក់ពាន់ទៅពិភពរបស់យើងវិញតាគូតែម្ដងណាឈ្មោះអីណាខ្ញុំឈ្មោះសេណេកសេណេកចាចាំហៅអូនវិញកាវីនបងកាវីនកាវីនឈ្មោះអីកាវីនកាវីនអូមែនកាវីនណាអូមែនកាវីនណាកាវីននៅគ្រូគាត់តាំងពីនេះគឺជាអ្នកសំដែងចាសាភិបយុនបាទហើយបង្ហាញម៉ូតបាទហើយឥឡូវនៅបានខ្លាយទៅយើងបិសាចមួយរបស់សាហាវកាវីនបិសាចមួយយើងបងអាបិសាចជញ្ជក់ឈាមគេទៅជញ្ជក់តាំងពីនៅឋានមនុស្សរហូតដល់ឋានបិសាចនឹងជក់ទៀតចាចាថាពិធីកអូពិធីកនេះអូនេះជក់ទីតទៀតនេះគេហៅថាជញ្ជក់បែបស៊ីមច្រើនតែម្ដងជួបអាស៊ីមច្រើនមើលសួរបិសាចយើងតិចមើលមកវាមានបិសាចយើងមានអារម្មណ៍អីដែរភ័យព្រឺព្រួយរន្ធត់អីអត់អត់ភ័យមិនភ័យមិនខ្លាចអូខេចាឥឡូវឯងត្រូវខ្លាចបានជួយឈាមហីណាហើយបានជ្រាបបងអីបិសាចទី2ចាំបងមានសិនចាំបងមានសិនបាទអូខេទោះបីជាមានរឿងអីក៏ឡាក៏ដោយសុំគំជប់ជ្រាបអរគុណឥឡូវនេះសូមអញ្ជើញសហការីបិសាចយកវិញ្ញាសាឡើងមកកាន់វេទិកាអបសាទរខ្លាំងៗដល់គ្រឹមនីទូទេឌុងឌីអានាគេណាលោកយកវិញ្ញាសាអូខេអញ្ចឹងបែរមុខចេញសិនណាមើអរមើអូខេឥឡូវលោកអរលោកដៃចូលកុំមើកុំមើយកកាន់ម៉ៃឲ្យលោកដៃទាំងពីរចូលណាយកកាន់ម៉ៃឲ្យមើបងសាបែរមុខមើមកបងលឿនដាក់ដៃចូលអត់ឲ្យមើលោកលោកទៅលោកលោកទៅអូនលោកអត់មានអីឯងជឿបងអូយលោកទៅលោកលោកដៃពីរបានអត់មកលោកដៃពីរមកខំកាន់ម៉ៃឲ្យតែលោកអូនលោកលោកចូលភ្លុចអាភ្លុចតាយ៉ាអូនបាទឲ្យភ្លឹបអូនភ្លឹបអើភ្លឹបមកលោកមកអូនមកយីតែអូនមានអីក្រុមហ្នឹងខាត់ខ្លាចអីទេអាយ៉ាបាត់ជាបកាយលូមែនតោះឡើយសុំមើលបាទវិញ្ញាសាជូនម៉ៃវិញអូនអូយអូយអាឯខ្មៅកវិនហត់លឿនមកខ្មៅកវិនអរគុណឥឡូវនេះសម្រាប់គូទី1ធីមទី3បានទទួលនៅវិញ្ញាសានេះមិនឈួរថាមកឈរសិនមកឈរសិនឡើយមកឈរសិនមកឈរសិនបាទឡើយមកកុំសិនអូនមកមកសិនណាដូច្នេះសម្រាប់វិញ្ញាសាបេក្ខជនគូទី1ក្រុមទី3បានទទួលវិញ្ញាសាទុំបិសាចពលលេខតា
ដូច្នេះសូមចាប់ផ្ដើមជាមួយនឹងវិជ្ជាសាស្ត្ររបស់យើងដូចតទៅក្រុមទី3គូទី1វិជ្ជាសាស្ត្រគូបីសាគុណលិតទៅបាទអបសាទរឥឡូវនេះបេក្ខជនរបស់យើងបានឋិតទៅលើតួងហើយនេះគឺជាតួងបិសាចណាបាទតួងបិសាចម្លេចទឹកនេះតែត្រៀមគុលិចមានន័យថាផ្ដល់ឱកាសឲ្យគាត់អង្គុយយ៉ាងសុខសប្បាយទៅលើសិនណាដល់ពេលចូលមកក្នុងទឹកក៏ត្រូវនឹងថាម៉េចឯងចាបាទអរគុណច្រើនឥឡូវនេះអ្វីដែលសំខាន់ជាទីបំផុតគឺបងប្អូនកំពុងតែទៅទឹករឹងចាំថាតើមានអ្វីនៅការឡើងនៅពេលបន្តិចទៀតនេះបាទហើយបទចម្រៀងច្រៀងគឺចាំបងមានសិនចាណាតាប់ស្អកនេះមិនមែនស្អកដែលសារអីស្រែកខាច់ពួរអត់ស្រែកខាច់ពួរអត់ស្បាយបងខ្លួនពួរក៏ណាប្រកាសមានសាររត់តែម្ដងណាបាទដូច្នេះលក្ខខណ្ឌទោះបីជាមានរឿងអីក៏ឡើងក៏ដោយសូមកុំឈប់ច្រៀងដូច្នេះវិញ្ញាសាទោះបីសាច់ផ្លេចទឹកសូមចាប់ដើម Killer Karaoke Cambodia រដូវកាលទី5សូមចាប់ដើមមានប្រាំងរៀបការដេញកាទៅពឹងម៉ែពឹងឪគាត់មានទៅស្រែអ្នកត្រមៃចង់ខ្លាយជាអ្នកមានដែរនឹងប្រាំឲ្យម៉ែចូលស្ដីជីវ៉ាពូសាយក៏ត្រូវប្រឹងឡើងថ្នោតមានធួបត្រូវឆ្នោតមិនបាញ់វិចាទៅរត់ទាំងយកឡានឬក៏ខំវិឡាក្រោយរៀបការបាយណាបាយណាអ
បាយខ្លួនអើបែម៉ែអូនម៉ែអីសុបាយអូនបិសាយទៅវិញឃើញថាអត់ខ្លាចទេសុបាយបងអត់ទៅខាតទៅវិញអូខេបែសំដេចយើងបិសាយវិញបាទហើយមួយនេះស្វាយបងមកណាស់ម្ដងតែគេមិនគាំងនិយាយមិនចេញយំក៏មិនចេះជ្រៀងកើតតែរកពីរੂមិនឃើញទេលោកអើយមើលស្រីនេះចុះផងកញ្ញែងខ្លួនផងហើយទួងចំចេញផងតែរត់ទៅណាមកដល់វិញពិសាចអើយហើយងាកមកគេវិញវិញជាស្រីទៅទៀតលោកអើយលោកដំបងជ្រៀងខ្លះស្រែកខ្លះហើយដល់អមែនតែនទៅស្រែកយោស្រែកយោហ្មងអើយហើយជ្រៀងអីខុសគេគេផ្លត់តែជ្រៀងក្នុងម៉ាស៊ីនត្រជាក់ឯងវិញជ្រៀងជាមួយពួយជាមួយពោះពើកែបទៅវិញអប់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 